សួស្តីបងប្អូនកូនក្មួយថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបបុកស្វាយត្រីងៀតមកចែករំលែកជូនទស្សនាដូច្នេះកុំឲ្យចាំយូរមកមើលពីពិធីធ្វើទាំងអស់គ្នាគ្រឿងផ្សំសម្រាប់បុកស្វាយត្រីងៀតមានដូចជាខ្ញុំមានត្រីងៀតខ្ញុំអាំងរួចហើយសាច់ត្រីឆ្ដោរងៀតត្រីឆ្ដោរខ្ញុំប្រឡាក់ខ្លួនឯងអាំងឆ្អិនហើយ មានស្វាយជីនាងវងម្ទេសខ្ទឹមក្រហមខ្ទឹមសស្ករសម្សៅស៊ុបខ្នុរនិងប៊ីចេងចឹងខ្ញុំយកត្រីបេះសាច់យកទៅបុក ត្រីនឹងអត់អត់ស្អាតប្រៃខ្ញុំប្រឡាក់ល្មមចឹងខ្ញុំបន្តបែរហូតដល់អស់ខ្ញុំយកស្វាយមកឈូស ស្វាយប៉ុនប៉ុណ្ណឹងបាទបុកត្រីងៀតឆ្ងាញ់ក្រហមជាងហ្នឹងបាទទន់ប៉ុណ្ណេះហ្មងស្រួយ ខ្ញុំយកម្ទេសហើយទាំងខ្ទឹមក្រហមខ្ទឹមសយកមកលីង ខ្ញុំលីងដើម្បីយកទៅបុកវាកាន់តែឈ្ងុយ ខ្ញុំលីងប៉ានីបានហើយខ្ទឹមក្រហមខ្ទឹមសនឹងម្ទេសហ្នឹងប៉ុណ្ណឹងឈ្ងុយហើយខ្ញុំយកទៅបុកយកទៅបុកជាមួយត្រីងៀតបុកខ្ទឹមខ្ញុំលីងមិញឥឡូវខ្ញុំយកបណ្ដាក់បុកខ្ទឹមម្ទេសនឹងខ្ទឹមក្រហមខ្ទឹមសមួយ
lên chân chui bàn ha nhầm lại kinh châu nhầm lại co xó mùi sập bề bài sắp nó nhầm lại pi sập bề cà phê bố xoài nắng xoài chu bị chế nhầm lại cần là sạp bê cà phê tôi chụp bọc châu kìa bọc châu cho một tâm mật tích áo với châu kìa sẵn tua tụng ở đâu mới lái sân nhóm đặt tre để nhóm bài hào đứng bội mọt sân nhưng bọc bánh đi ba này trầy trầy láng cả lạc tất ba lại cho nhầm đặt cái rương đại bọc mình châu nhầm thêm score cả lạc sắp bia tiết để bọc trầy bọc tới trần ai em tích bọc ngang bọc xoài nâng với áp mình chịp ai em đi xoài nâng xoài chù nhìn bọc châu khí này ở sọp sân chẳng đặt xoài châu bọc nhìn bọc tên mà tên kêu cho chúng mỗi trái ở vì sọc sân chạm đặt xoài cho cho khi sọc hai nhìn cho xoài mà đặt cho xoài
ងដាក់ស្វាយជូរគ្រាន់តែលុំលុំឯងតែយើងបុកខ្លាំងវាចេញទឹកពីទីអត់ឆ្ងាញ់ឯងខ្ញុំច្បល់វាសិនចាំខ្ញុំឈុំវាទៀតច្បល់វាឲ្យចូលគ្នាសិនត្បាល់ខ្ញុំទូចចាំបាក់បុកខ្ញុំបុកលុំលុំឥឡូវសប់ហើយខ្ញុំដាក់ជីចូលជីខ្ញុំក្តិចដាក់តែម្ដងជីនឹងវងអ្នកខ្លះហាជីក្រហមខ្ញុំភ្លក់បន្តិចសិនម្ហូបឆ្ងាញ់ជូរផ្អែមហឹរប្រៃល្មមខ្ញុំយកតែរៀបដួសដាក់ត្បាល់តូចបងប្អូនបងប្អូនញ៉ាំញ៉ាំជូរផ្អែមហឹរប្រៃល្មមថ្ងៃបងប្អូនរៀនធ្វើញ៉ាំទាំងអស់គ្នារួចរាល់ហើយរបៀបបុកស្វាយត្រីងៀតឲ្យមានរសជាតិឈ្ងុយឆ្ងាញ់បានមកដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការចូលទស្សនា Channel ម្ហូបខ្មែររបស់នាងខ្ញុំជម្រាបលាបាយបាយជួបគ្នានៅវីដេអូក្រោយៗទៀត